ទេសភាពនៅទីនេះគឺពិតជាស្រស់ស្អាតបងប្អូនហើយនៅទីនេះគឺនៅលើថ្នាក់នៅលើភ្នំមួយដែលនៅក្នុងតំបន់សៃសហើយជាតំបន់ទេសចរណ៍ដ៏ស្រស់ស្អាតបំផុតមួយផងដែរនៅទីនេះបាទជាតំបន់ទេសចរណ៍លក្ខខ្លួនតំបន់នេះយើងដឹងហើយពីច្រើនតទៅថ្ងៃអាទិត្យបងប្អូនបាទថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យទៅមានបងប្អូនដែលគាត់ធ្លាប់ស្គាល់គឺគាត់បានមកទស្សនានៅទីនេះបាទហើយថ្ងៃនេះគឺខ្ញុំមកដើរកម្សាន្តបាទ វីដេអូដែលខ្ញុំកំពុងតែថតនេះគឺនៅថ្ងៃសៅរ៍បងប្អូនបាទហើយថ្ងៃអាទិត្យគឺខ្ញុំចុះរវល់ដែរអញ្ចឹងខ្ញុំមកដើរកំសាន្តនៅថ្ងៃសៅរ៍តែម្ដង សរសើរបងប្អូនដោយទេសភាពនៅខាងក្រោយខ្នងខ្ញុំហ្នឹងគឺពិតជាស្រស់ស្អាតមែនទែនបាទមានភ្នំ Hello everyone, yes, the star video I'm talking my friend, so now I just explain to you a little bit only, yes, today Saturday I go to visit at the mountain, my friend, yes, today I went for a walk at the mountain today. And so beautiful at the mountain, my friend, the same you see in this video. And my video not too long, my friend, I just show you a little bit only. Because today I'm busy too, next time I will show you more than this, the place over there. I have video too, but I'm not post yet, my friend, maybe tomorrow, yes. Thank you, my friend, thank you. ហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងដែរអរគុណបាយបាយ